ำไปยาวเราประกันตัวต่างกันต้องให้ยินตาประดังลอยได้กว่าทำโรบานไม่ได้แต่ติ้งมุ้ยก็จะต้องเอาติ้งมุ้ยนั่นจะเอายิ่งโยกแต่คนเยอะมากเลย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 ចាំមែនថាតែគាត់ថប់តែមកពេលទៅអាចនឹងគាត់ញៀនពួកក្នុងគ្រឿងសម្បងមានជាតិដែលធ្វើឲ្យយើងមានខ្លួនឆ្នួយឬក៏មានជាតិឆ្ងាញ់ចឹងវាធ្វើឲ្យយើងចាំថប់ចឹងអីបានយើងដូចអ្នកខ្លះគាត់ថប់យូរម្ដងហ្នឹងចឹងតើអត់អីទេតែពេលអ្នកមកពុកខ្លះទៀតគាត់ថប់ថ្ងៃនោះថប់ស្អែកនោះថប់ទៀតហើយពេលតាមមួយថ្ងៃថប់3 4ដងចឹងអាចធ្វើឲ្យត្រូវសម្បត្តិគាត់ខំរត់នឹងត្រូវការយកលុយទៅតែញតែពេលអ្នកខ្លះគាត់អត់មានអត់សូវមានលុយទេប៉ុន្តែគាត់ទៅជឿគេចឹងអាចធ្វើឲ្យយើងពាក់គេច្រើនបណ្ដាឲ្យខាត់បងទៅត្រូវសម្បត្តិរបស់យើងហើយគេនិយាយអស់ហើយតែគេនិយាយរបស់គេតាអ្នកឃើញតែអញ្ចឹងឥឡូវនិយាយអញ្ចឹងមកដូចគេអតបបិសោតមកដែលឆ្លួរតែមួយដែលលួយតែផុតមួយគ្នាខ្លួនផាច់គ្នាតាមបុកទៅតាមរកជើងអ្នកដែលគាត់ផុតជុំគ្នានឹងឆ្លួរមកជុំគ្នាអាចឆ្លួរគ្នាអាដូចហ្នឹងហើយជួនកាលមិនឆ្លួរតែជាមួយប្រពន្ធទៀតជាមួយអើក្មេងទៅឆ្លួរណែយើងរកឲ្យប្រថាប់ឆ្លោះគ្នាទាំងអស់ចាំមិនសាហេតុអីដល់តែតោះគេ
ឈ្លោះប្រកែកគ្នាខ្លាំងរហូតដល់ដីលាក់គ្នាហើយមានចម្រើនមានដំណើរទៅអាចទៅទៅអាចធ្វើយើងខូចខ្លើមចូលរកតែកាពីក៏ជារាស៊ីនឹងធ្វើឲ្យត្រូវខ្លាំងទៅដល់ហើយបើខាងគេខ្វះទៅដល់ទីសមរម្យសុំលឺតិចខ្ញុំទៅខ្វាយបាត់បងស្មារតីហើយមានការគិតពិចារណាដល់ខត្រង់ហើយធ្វើឲ្យខ្ញុំបីនឹងទៀតបើរកមកជីវិតឆ្លាតអូខេអរគុណចេះចេះចេះធ្វើបងនេះទេក៏វាអាចធ្វើនឹងឯងបានទេបងបួនណាបាទបាទបានបានភាគរយ60អូចិត្តគ្រប់ហើយថែមតា40ទៀតគ្រប់100ម្ដងវិទ្យុសិនលីតែនឹងនាំជារៀន2ប៉ុតនេះចាំមួយថ្ងៃនេះណាឬតែរៀនពីបត់ឲ្យចាំរំភើបបាត់ហ្នឹងមិនប្រឡាអីទេមិនប្រឡាអីទេព្រោះបត់ហ្នឹងស្រួលទេរបស់ខ្ញុំសាសនាទី6ខ្ញុំគឺឃើញទេឃើញអត់ជួយសូមអរមិនអត់ជួយសូមលោកគ្រូគ្រូផង